លាស់ ស្បែកស្ដាបានស្បែកគោអូស្បែកគោឃើញមិនអាចយកទុកអីនឹងជាងពហិអញ្ចឹងគាត់ ណា អេអត់ទេ ទុកទៅហ្នឹងអឺតយមកតោនោះញៀមមករុបមក ដល់មានណានេះគឺថ្ងៃមុនណាអ៊ូអាតាឡាអាទៅសោបដងមុន5វិញហ្នឹង យោអូយោនោះ យកទឹកបានដូរហើយអស់មួយគាត់តែភ្លេចអត់តាមនេះដែរ អូជាទៀតអរ តាមក្តោទិញអី គ្រូបើព្រិច ដាក់ភ្លេចទឹកម្ដងបន្លាយទៅផឹកទឹកហើយ អាយ៉ាទៅទៅយូរ ប្រាប់លោកចែផងហាយកឲ្យទឹកឲ្យច្រឡំយកយ៉ា អូវ៉ាលទុំយ៉ា តណាលោក បាទណា ហើយញ៉ាំចាំមកតែតាក្រោយគេទេចោះមកហើយមករួច អូនល្អម្លឹងម្លឹង ជាតិផ្លែហ្នឹងគ្រប់គ្នាណា អូ អត់ចេះបេះអត់ឆ្ងាញ់ អស់លុយអរដូកបើហើយ ធម្មតាមួយមែកវាមកវាមានផ្លែ វាមានផ្លែទៅឃើញទេវាផ្លែយ៉ាងតែមានអាចចំត្រួយហ្នឹងគឺឆ្ងាញ់ជាងគេហ្មង អូបងប្អូនស្គាល់ផ្លែនេះទេបងប្អូនកុំច្រឡំថាផ្លែមនឬក៏កុំច្រឡំថាផ្លែព្រីងណាខ្ញុំធ្លាប់ឃើញរុក្ខជាតិនេះ។